ជាកសិនសាស័យថែរសាមើទឹកដីពិភពលោកទាំងមូលក៏ដូចជាទេវតាដែលរសាទឹះទាំង8ព្រមទាំងទេវតាដែលរសាឆ្នាំចាស់និងឆ្នាំថ្មីទេវតាដែលថែរសាទឹកដីទីក្រុងញូវយ៉កទាំងមូលក៏ដូចជាទេវតាដែលប្រចាំការថែរសានៅវត្តជូតនារាមស្ថិតនៅក្នុងក្រុងព្រំស្ទេតញូវយ៉កបាត់អីដែលលោកមានផ្ទៃទឹកជាទឹកបានដឹងបានឮថាញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលមានសទ្ធាជ្រះថ្លាចំណាយពេលវេលាតាំងពីម្សិលរហូតចូលមកដល់ថ្ងៃនេះប្រពខើនៅពិធីបុណ្យផ្ការស្មីសាមគ្គី1ដើម្បីប្រមូលបច្ច័យយកមកឧបត្ថម្ភគាំពៀរនៅក្នុងពុទ្ធសាសនាជាពិសេសបំផុតគឺយកមកកសាងនៅក្នុងវត្តជូតនារាមរបស់ព្រះមកយើងដូច្នេះហើយមុននឹងចាប់ផ្ដើមប្ររពនៅកម្មវិធីនេះក៏សូមអញ្ជើញឱកាសសុភិរភូនតោទេវសង្ឃាយោបពុតអស់ទេវពុតទេវតាដែលថិតថែរសាតាំងតែពីភពផែនដែនប្រពីគរីបរពតសពតខណ្ឌអៃដោមហេបវងចន់បហេបពៀនទូថារិស័យតបោះដោយជ្រោះគុកហៀមដល់វសាទូទឹស្ងាយចិត្តបោពុតអស់ទេវតាដែលថែរសាស្វេតឆាតសម្បត្តិរាជរដ្ឋយធានីយទីសោវិរមប្រជុំនៅកំដាប់ចក្រវាលានៅអស់ទេវតាដែលថែរសានៅពុទ្ធសាសនាទាំង 5,000 ប្រវសានិងទេវតាដែលថែរសានៅទឹកដីលើពិភពលោកទាំងមូលក៏សូមអញ្ជើញស្ដេចទេវតាមហាសទ្ធាយើងសូមវងទីអរតនីរមនអញ្ជើញគុណកែវទាំង30ប្រការមកជាចិញ្ចាំងកែវឌួងជីវាប្រះចិត្តប្រះចានប្រាង្គាប្រះពុតប្រវហោះសំដីប្រះសុកប្រះសៅប្រះកេតអរាងសីប្រះសូនប្រភូមិទេវាប្រះត្រៃសរណគមប្រះវរណធេប្រះមេកេរីកេរីប្រះចនុតប្រះចនីនាងសរិមហាមាយាដល់ជាប្រះពុតមេតាប្រះពុទ្ធីគឺប្រះកន្លោគុណប្រះមេតាប្រះបៃតាមកជាបន្ទាយពុទ្ធគុណគ្រូអាចារ្យមហាសម្ដេចសត្រៃកំបៃកំបៃពាធាសង្តមេរទ្ធីជាស្ដាឲ្យអស់សត្រូវផងមកប្រគល់ប្រឡងរបងដោយរទ្ធីមហារទ្ធីទៅបារមីពុទ្ធជាម្ចាស់ស្ដាយត្រង់តម្រេះឲ្យកកើកំភើអស់តាមមនុស្សចិត្តចោលកាយក្តីបបាក់អស់តាំងទុកភ័យសត្រូវទឹះទាំង8បាក់ពណ៌ខ្លោផ្លាយតំណយនំណៃពុទ្ធោធម្មោសង្ឃោជាយោចៈយោសាបសត្រូវនិសន្តិសេសតោដោយអំណាចនៃញាតញោមពុទ្ធបរិស័ទចំណុះជើងវត្តយុគនារាមទាំងអស់គ្នាដែលបានខំនាំគ្នាមានសទ្ធាជ្រះថ្លាបានធ្វើបុណ្យផ្ការស្មីសាវកីនៅក្នុងពេលនេះសូមឲ្យញាតញោមពុទ្ធបរិស័ទទាំងអស់ព្រមទាំងប្រសង់គ្រប់ព្រះអង្គបានជួបប្រទះបាតុកិច្ចនៅពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈបលៈនិងបតិភិណៈគ្រប់គ្រប់គ្នាកំបីអខានឡើយសូមអនុមោទនា
ាននមស្ការព្រះរតនត្រ័យទាំងអស់គ្នាសូមអនុមោទនាទូជាលោកតាយចង់ការចាក់ចិត្តដើម្បីនឹងនមស្ការព្រះរតនត្រ័យថ្វាយព្រះដូចតទៅឥមេតិបតុបានទីសង្កាដល់អ្នកដ៏មានគុណទាំងឡាយមានមេត្តាបៃតាជាដើមផងដល់ខ្ញុំព្រះករុណាផងអស់កាលជាអង្វែងទៅឡងអ្នកមោតសៈភិក្ខុវត្តោអរិយហតោសម្មាសម្ពុទ្ធបាទ
ខគីហានិអំថាបុរិសាបងកាលីអេសាភៈកាវៈតោសាវៈកាសង្ឃោអាហូណៃយោបាហូណៃយោតេខេណៃយោអញ្ជរិករណៃយោអនុតារំបញ្ញាមកចានតានិមាសណៃយ៉ាងអ្នកមាសមាណរតនាកយ៉ាងយ៉ាងបញ្ញាពិសន្ធាំងលីបលាំងអលាំងថានតាសានុភាវេណហកំតរៃយោមសូមនមាសការលើអត្តាបងគុំគុនទាំងព្រៃធ្វើលើលំត្រៃលោកាសូមបនកងកុសលឲ្យបានដល់យើងខ្ញុំណាពេញពូស្មើគារីដូចរសាធំទូលាយសូមឲ្យកុំចាត់បងអបមែនគុលទាំងឡាយឲ្យជាចេញចាកឆ្ងាយក្តីអន្តរាយកុំបីមានដោយកំឡាអានុភាពបញ្ញាលៀបជាប្រទានកងបញ្ញាសីមានសំអាងសាកុំមានមោះក្រោយគុណអ្នកមាសកាត្រៃរតនាប្រសើរខ្ពស់សូមអានិសង្ឃនោះដាក់ដល់ថាវន្តាមិចេតយ៉ាងសាភាំងសាបថាមេសុបតិនទេតាំងសារីរកធានតំមហាពុទ្ធិពុទ្ធរូបានសក្កលានសក្តិយំសូមថ្វាយបង្គំគួរព្រះបរមម្ចាស់លំហត់លំអោនចិត្តបរិសុទ្ធលើកំបងអញ្ចាំលីនឹងព្រះពុទ្ធរូបធម្មាអំព្រះមុនីដែលឋិតនៅគ្រប់ទីឋានមាននីនោះទាំងអស់ដោយតែជានៃគុណព្រះមានបនប្រសើរគុណដែលតែអន្តរាយសូមឲ្យខ្ញុំបានសុខរៀបចាក់ទុកផងទាំងឡាយសំត្រូវទូចិត្តឆ្ងាយសូមឲ្យខ្លាយមកជាមិត្តសូមតនព្រះអរិយមេត្រីថ្លៃមីសំសូមបានឃើញធម៌ពិតស
ងដើម្បីយើងសម្រាប់ទានដល់លោកអ្នកសោះឧកាសៈអ្នកយ៉ាងផន្តេលិសុងវិសុងអ្នកកណ្ដាខាយាទេសារណេណាសហបញ្ចសីលានិយចាមៈទុតិយំបេមិយំផន្តេវិសុងវិសុងរៈខណៈខានិយទេសារណេណាសហបញ្ចសីលានិយចាមៈបតិយំបេមិយំផន្តេវិសុងរៈខណៈខានិយទេសារណេណាសហបញ្ចសីលាពុទ្ធសាភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធិសាណិពុទ្ធសាភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធិសាណិពុទ្ធសាភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធិសាណិពុទ្ធសាភិក្ខវៈតោសរណង្គាជាមីពុទ្ធិងសរណង្គាជាមីធម្មបញ្សរណង្គាជាមីធម្មងសរណង្គាជាមីគិហងសរណង្គាជាមីសង្ឃងសរណង្គាជាមីយំបេពុទ្ធិហង្សរណង្គាជាមីទុតិយំបេពុទ្ធិហង្សរណង្គាជាមីទុតិយំបេទហមង្សរណង្គាជាមីទុតិយំបេធម្មង្សរណង្គាជាមីទុតិយំបេសង្គាហង្សរណង្គាជាមីទុតិយំបេសង្ឃង្សរណង្គាជាមីទុតិយំបេពុទ្ធិហង្សរណង្គាជាមីទុតិយំបេពុទ្ធិហង្សរណង្គាជាមីទុតិយំបេទហមង្សរណង្គាជាមីទុតិយំបេធម្មង្សរណង្គាជាមីទុតិយំបេសង្ឃង្សរណង្គាជាមីទុតិយំបេសង្ឃង្សរណង្គាជាមីសរណង្គាណង្គរិពុណ្ណង្គអាមេភន្តេបាណតិបាតាវេរ
វនិសិកហាបតាំងសមាតិយាមីអានាតិបតាវេរមន្តិសិកហាបតាំងសមាតិយាមីនិតិនិវេរមន្តិសិកហាបតាំងសមាតិយាមីអត្តនិតិនិវេរមន្តិសិក្ខាបទំសមាទិយាមិមេសុមិច្ឆាចារាវេរមន្តិសិក្ខាបទំសមាទិយាមិរាមេសុមិច្ឆាចារាវេរមន្តិសិក្ខាបទំសមាទិយាមិឧសាវេទិវេរមន្តិសិក្ខាបទំសមាទិយាមិឧសាវេទិវេរមន្តិសិក្ខាបទំសមាទិយាមិរាមេរយមិច្ចបមាទិទេហនាវេរមន្តិសិក្ខាបទំសមាទិយាមិសុរាមេរយមិច្ចបមាទិទេហនាវេរមន្តិសិក្ខាបទំសមាទិយាមិបញ្ចសិក្ខាបទានិសាធុកំកត្វាអបមាទេនអិច្ចកាលੰសមារខេតពំអាមិផន្តេសិលេនសុកតំយន្តេសិលេនភូកសម្បទាសិលេននពុតំយន្តេតស្មាសិលੰវិសោកយេសាធុសាធុបានតើយកពីរកាផ្ងោគ្នាយកសំយោគណាយកចំដើម្បីគ្រប់តាមតិចមកចិត្តក៏ពួយយកណាគេតាឡើងឈួរតាមជួរក៏រកបាទក៏ក៏ជួយគ្នាបណ្ដាយមកជើងទៀតណាហើយបានប៉ុនទុកទៅទុកលៀនអស់ព្រោះតែយើងត្រូវធ្វើបានទៅអស់យ៉ាងណាខ្វល់ខ្វាយខ្លះណៃចាក់ចៃជួយនេះជួយទុយបានសន្តិភពទាំងអស់ផងណាមិនមានមានន័យថាដល់យើងមានលុយមិនធ្វើប៉ុនតាទេបងណាយើងធ្វើខ្លួនណាក៏ធ្វើបានដែរណាឲ្យយើងដាក់ដៃចាក់ចៃជួយទាំងអស់ផងដែរបងណាបាទខ្វល់ខ្វាយកិច្ចការអីប៉ុណ្ណាក៏ប៉ុណ្ណាបាទឯងចាំបន្តបាទនេះថាកិច្ចនៃការបំពេញប៉ុនមានរហូតដល់ដល់ប៉ុណ្ណាតែអង្គសម្បត្តិគាត់ក៏ប៉ុណ្ណាតែជួយបកបកាគ្នាក៏ប៉ុណ្ណាការជួយវាចាំវិញឆ្នាំក៏ប៉ុណ្ណាការជួយអង្គសម្បត្តិគាត់ក៏ប៉ុណ្ណាតែតែពុទ្ធអស់បាទជាទូទៅសពយកគឺគ្នាឲ្យលះដៃលះជើងតិចដើម្បីឲ្យបានតតពេលវេលាបាទសូមអនុមោទនា